សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងសង្ក្រានវិទ្យាល័យហ៊ុនសែនអង្គស្នួលក្នុងឱកាសវិសមកាតូចនេះគឺយើងបានធ្វើការជប់លៀងនឹងលោកគ្រូនិងអ្នកគ្រូហើយសិស្សានុសិស្សហើយយើងមានប្រពៃពិធីសង្ក្រានវិទ្យាល័យហ៊ុនសែនអង្គស្នួលតោះយើងចង់នឹងថាមានអ្វីខ្លះទៅមើលអ្នកនរគ្នាគឺជាខ្ជូងជាមួយសម្លៃបាទហើយនេះគឺជាតោះមានអីចង់និយាយអញ្ញាមែនជាសួរអឺកុំភ្លេចមកចូលរួមសង្គ្រាមនៅវិទ្យាល័យហ៊ុនសែនអង្គស្នួលទាំងអស់គ្នាព្រមអស់អស់មកលៀងThank you.